តើពាក់កណ្ដាលឆ្នាំចុងក្រោយនៃឆ្នាំ2026នេះអ្នកដែលកើតនៅក្នុងខែមករាតើគួរប្រយ័ត្នអ្វីខ្លះហើយមិនគួរប្រយ័ត្នអ្វីខ្លះហើយនេះគឺជាទំនាយរបស់អ្នកដែលកើតនៅក្នុងខែមករាចន្លោះពាក់កណ្ដាលឆ្នាំចុងក្រោយនៃឆ្នាំ2026ចាប់ពីថ្ងៃទី1ខែ7រហូតដល់ថ្ងៃទី31ខែ12ចំពោះចំណុចដែលគួរប្រុងប្រយ័ត្នចំពោះអ្នកដែលកើតនៅក្នុងខែមករាគឺប្រុងប្រយ័ត្នចំពោះការធ្វើដំណើរការដួលការរអិលជាមួយនឹងការដែលយើងធ្វើដំណើរជាមួយនឹងរថយន្តឬកង់4សម្រាប់អ្នកទាំងអស់គ្នាដែលធ្វើដំណើរទៅដើរលេងឬក៏ទៅកន្លែងណាក៏បានដែរឲ្យបើសិនជាធ្វើដំណើរទៅកន្លែងឆ្ងាយហើយដូចយើងជិះឡានអញ្ចឹងបើសិនជាពេលដែលយើងចុះពីលើឡានយើងគួរតែប្រុងប្រយ័ត្នខ្លាំងបន្តិចព្រោះដោយសារតែវាមានសិទ្ធិកើតឡើងខ្លាំងបំផុតចំពោះអ្នកដែលកើតនៅក្នុងខែមករាដែលធ្វើឲ្យយើងរអិលដួលកំឡុងពេលដែលយើងចុះពីលើឡានហើយអាចនឹងគ្រោះថ្នាក់ខ្លាំងរហូតដល់បាក់ជើងក៏ថាបានដែរហើយចំពោះរឿងដែលគួរតែប្រុងប្រយ័ត្នមួយទៀតគឺការដែលយើងភ្លេចរបស់របរប្រើប្រចាំថ្ងៃដូចជាថ្នាំដូចជានិយាយទៅគឺអ្វីក៏បានដែរឲ្យតែបងប្អូនប្រើប្រចាំថ្ងៃចំពោះអ្នកដែលកើតនៅក្នុងខែមករាបើខ្ញុំគិតទៅប្រហែលជាត្រូវជាមួយនឹងមនុស្សចាស់ឬក៏អ្នកដែលមានជំងឺប្រចាំកាយព្រោះដោយសារតែខ្ញុំមើលឃើញថាវាមានការដែលអ្នកដែលកើតនៅក្នុងខែមករាហ្នឹងគឺត្រូវចូលពេទ្យដោយសារតែភ្លេចរបស់ប្រចាំកាយឬថ្នាំអាចនិយាយថាថ្នាំក៏ថាបានដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានចាស់ទុំឬក៏ឪពុកម្ដាយពូមីងដែលកើតនៅក្នុងខែមករាគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាចំពោះពាក់កណ្ដាលឆ្នាំចុងក្រោយនេះបើសិនជាមានដំណើរកម្សាន្តឬត្រូវទៅណាឆ្ងាយក៏កុំភ្លេចជាមួយនឹងសម្ភារៈប្រើប្រាស់មនុស្សចាស់ឬក៏ថ្នាំសង្កូវផ្ទាល់ខ្លួនរបស់គាត់ដើម្បីជៀសវាងក្នុងការដែលយើងជួបឧបទ្ទវហេតុមើលមិនឃើញបាននិយាយចំពោះរឿងល្អវិញឬលៀបបើសិនជាពុកម៉ែបងប្អូនឬក៏អ្នកដែលកើតនៅក្នុងខែមករាធ្វើដំណើរទៅទីជិតឬក៏ទីឆ្ងាយក្តីបើសិនជាយើងចុះពីលើឡានមកគឺអត់ដួលទេចាឬក៏អត់ល្អិលអ្នកទាំងអស់គ្នាអាចមើលជុំវិញខ្លួនបើមានដើមឈើធំឬក៏និយាយទៅគឺដើមឈើធំអ្នកទាំងអស់គ្នាអាចសុំពរជ័យពីដើមឈើនោះបានហើយមានប្រសិទ្ធភាពខ្លាំងបំផុតចំពោះបងប្អូនដែលកើតនៅក្នុងខែមករាចុះពីលើឡានពេលដែលធ្វើដំណើរទៅទីឆ្ងាយហើយមិនរអិលដួលអាចសុំពរជ័យបានក៏ព្រោះតែអ្នកកើតនៅក្នុងខែមករាហ្នឹងពាក់កណ្ដាលឆ្នាំចុងក្រោយនៃឆ្នាំ2026ហ្នឹងអាចនិយាយបានថាជាអ្នកដែលមានក្លិនក្រអូបចំពោះមនុស្សអមនុស្សអ្នកទាំងអស់គ្នាយល់អត់មនុស្សអមនុស្សបានន័យថាសភាវៈដែលមិនមានរូបកាយដែលមិនមាននិយាយទៅគឺមិនមែនជាទេវតាអាចនិយាយថាជាទេវតាក៏បានដែរព្រោះដោយសារតែគាត់អត់មានរូបកាយផងចាហើយហ្នឹងឯងគឺជាមូលហេតុដែលធ្វើឲ្យអ្នកដែលកើតនៅក្នុងខែមករាហ្នឹងសុំពរជ័យបានក៏ដោយសារតែគាត់មានក្លិនឈ្ងុយអាចនិយាយបានថាដូចអ្នកដែលដើរគូអ្នកដែលមានកម្លាំងស្រូបទាញចំពោះភេទផ្ទុយវាប្រៀបធៀបដូចគ្នាអញ្ចឹងចំពោះអ្នកដែលកើតនៅក្នុងខែមករាពាក់កណ្ដាលឆ្នាំចុងក្រោយនេះអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចសុំពរជ័យពីដើមឈើធំដែលនៅជុំវិញខ្លួនអ្នកទាំងអស់គ្នាកំឡុងពេលដែលអ្នកទាំងអស់គ្នាចុះពីលើឡានពេលដែលធ្វើដំណើរនៅខាងផ្លូវឆ្ងាយនឹងផងដែរសម្រាប់រឿងល្អមួយចំណុចទៀតរបស់អ្នកដែលកើតនៅក្នុងខែមករាពាក់កណ្ដាលឆ្នាំចុងក្រោយនេះគឺអ្នកទាំងអស់គ្នាដែលកើតនៅក្នុងខែមករាហ្នឹងគឺមានឱកាសនៅក្នុងការធ្វើដំណើរនៅក្នុងផ្លូវឆ្ងាយទៅផ្លូវឆ្ងាយអាចនឹងមានការងារឬក៏មាន project អ្វីដែលតាក់ទងជាមួយនឹងការទៅបរទេសចាអ្នកទាំងអស់គ្នាគឺមានឱកាសខ្លាំងមែនទែនចំពោះការងារនៅក្នុងផ្លូវឆ្ងាយហើយចំពោះកថាលើករាសីរបស់អ្នកដែលកើតនៅក្នុងខែមករាអ្នកខ្ញុំសូមណែនាំកថាផ្សាយមេត្តាធម៌ចំពោះអ្នកដែលកើតខែមករាហ្នឹងព្រោះដោយសារតែធ្វើឲ្យម្ចាស់កម្មពៀវេរារបស់អ្នកដែលកើតនៅក្នុងខែមករាហ្នឹងប្រឡែងហើយមិនធ្វើឲ្យមានរឿងអីកើតឡើងព្រោះដោយសារតែអ្នកកើតក្នុងខែមករាហ្នឹងមានក្លិនឈ្ងុយពាក់កណ្ដាល
ឆ្នាំ2026ហ្នឹងឯងរហូតដល់ចុងឆ្នាំមានក្លិនឈ្ងុយមែនតែនចំពោះអមនុស្សអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាសូត្រនៅកថាផ្សាយមេត្តាធម៌ហើយអាសាទៅវត្តធ្វើបុណ្យនៃច្រើនអញ្ចឹងក៏អាចមានឱកាសនៅក្នុងការរំសាយអារម្មណ៍របស់ម្ចាស់កម្មពេលវេលាអ្នកទាំងអស់គ្នាមិនឲ្យនឹករលឹកដល់ឬក៏ឲ្យប្រឡែងនៅរឿងគ្រប់យ៉ាងដែលអ្នកទាំងអស់គ្នាធ្វើកន្លងមកពីអតីតជាតិក្តីពីជាតិនេះក្តីដែលអ្នកទាំងអស់គ្នាដឹងក្តីនិងមិនដឹងក្តីចាសសូមអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានស្ដាប់រហូតដល់ចប់នាងខ្ញុំនីណាផ្សាយចេញពីតារាសាស្ត្រ Jupiter សូមចូលរួមការ like និងការ subscribe ហើយ share ទៅមិត្តភ័ក្តិឬបងប្អូនអ្នកទាំងអស់គ្នាដែលកើតនៅក្នុងខែមករាទាំងអស់គ្នាដើម្បីជាការចែករំលែកចំណេះដឹងទាំងអស់គ្នាផងដែរសូមអរគុណ